ករណីស្រវឹងស្រាប៉ះសំដីគ្នាហើយក៏ទាញផ្គាក់បាទគឺកាប់បណ្ដាលឲ្យរងរបួសធ្ងន់តែម្ដងបាទបារម្ភម្នាក់គឺបានរងរបួសដាច់មរៀមដៃមួយហើយនឹងរបួសស្មងជើងឆ្វេងដោយសារតែកំបិតផ្គាក់របស់អ្នករួមវងផឹកស៊ីជាមួយគ្នាបាទហេតុការណ៍ផឹកស៊ីកាប់គ្នានេះគឺបានកើតឡើងកាលពីវេលាម៉ោង 9:30 នាទីយប់ថ្ងៃទី10សីហា2015បានម្សិលមិញនៅចំណុចភូមិត្រពាំងពោឃុំពងរោស្រុករលាភៀនគរបាលមូលដ្ឋានបាននិយាយថាមុនពេលកើតហេតុជនរងគ្រោះឈ្មោះននពុទ្ធនុនអាយុ21ឆ្នាំគឺបានផឹកស្រាជាមួយនឹងជនបង្កឈ្មោះអែមគីមបាទអាយុ44ឆ្នាំមានទីលំនៅនៅក្នុងភូមិត្រពាំងពោជាមួយគ្នាលោកពេលដល់ស្រវឹងបាទគឺឈ្មោះអែមគីមបានឲ្យឈ្មោះទឹកដែលផឹកជាមួយជិះម៉ូតូឌុបឈ្មោះពុននុនទៅផ្ទះពេលឈ្មោះទឹកដឹកឈ្មោះពុទ្ធនុនដល់ពាក់កណ្ដាលផ្លូវក៏កើតជារឿងឈ្លោះនឹងវាយគ្នាព្រះនុឈ្មោះទឹកក៏បានទ្រសັບហៅឈ្មោះអែមគីមឲ្យទៅជួយហើយក៏បានវាយប្រតប់មួយប្រាវបន្ទាប់មកក៏រត់ទៅផ្ទះយកកំបិតផ្គាក់រៀងខ្លួនមកកាប់គ្នាតែម្ដងតែឈ្មោះពុទ្ធនុនចាញ់ដៃបាទចាញ់ដៃបាទក៏ត្រូវឈ្មោះអែមគីមកាប់បាទកាប់ដៃមរៀមដាច់មរៀមចង្អល់ឆ្វេងបាទមួយគឺមរៀមដៃចង្អល់ឆ្វេងមួយហើយនឹងកាប់របួសស្មងជើងខាងឆ្វេងម្ខាងហេតុការណ៍ក្រោយពេលកើតហេតុគឺជនរងគ្រោះឈ្មោះននពុទ្ធនុនក៏ត្រូវបានក្រុមប្រឹក្សាដឹកទៅមន្ទីរពេទ្យចំណែកឯជនបង្កឈ្មោះអែមគីមក៏ត្រូវបានសមត្ថកិច្ចនគរបាលស្រុករលាភៀចាប់ពកខ្លួនបាទក៏សាងសំណុំរឿងបញ្ជូនទៅស្នងការដ្ឋាននគរបាលខេត្តដើម្បីបំពេញឯកសារបន្ថែមបញ្ជូនទៅតុលាការតាមនីតិវិធី